ជម្រាបសួរបងប្អូនអរគ្នាយើងវិលជួបគ្នាទៀតហើយជាមួយនឹង Mobile Style ហើយថ្ងៃនេះ Mobile Style លើកយកនៅ tweak លុយចំនួន6យកមកបង្ហាញដល់បងប្អូនអរគ្នាចំពោះបងប្អូនដែលចង់លេង style ទៅលើទូរស័ព្ទដៃ iPhone របស់បងប្អូនអរគ្នាដែលធ្វើការចែករែកហើយអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលតើ tweak ចំនួន6ដែល Mobile Style នឹងបង្ហាញដល់បងប្អូនអរគ្នាមានអ្វីខ្លះនោះក៏សូមតាមដានជាមួយនឹងការបង្ហាញរបស់ Mobile Style ដូចតទៅអញ្ចឹង tweak ទី1គឺជា tweak ដែលយើងអាចធ្វើការ rest spring ទៅលើទូរស័ព្ទដៃ iPhone របស់យើងដោយគ្រាន់តែអូសម្ដងទៅលើរបាតដងនៃទូរស័ព្ទដៃ iPhone យើងដូចនេះវានឹងធ្វើការ rest spring ទូរស័ព្ទដៃរបស់យើងភ្លាមអូខេអញ្ចឹងដើម្បីអាចលេង style ដូច្នេះបានបាទអាចធ្វើដូច្នេះបានបងប្អូនអរគ្នាគ្រាន់តែ install tweak មួយចេញអំពី side មកដែល tweak នោះមានឈ្មោះថាRick Spring អូខេ Rick Spring នេះបងប្អូនអរគ្នាចូលមកកាន់ site នេះហើយធ្វើការ install វាទៅ tweak នោះនឹងដំណើរការដោយ swipe រវត្តមកលើទូរស័ព្ទដៃ iPhone របស់បងប្អូនអរគ្នាអូខេនេះគឺជា tweak ទី1 tweak ទី2ដែល Mobile Style ចង់បង្ហាញគឺជា tweak ដែលលេង style ទៅលើ back color នៃកម្មវិធីនៅលើទូរស័ព្ទដៃ iPhone របស់យើងនៅពេលដែលវាមាន notification លោតចូលមកវានឹងចេញនៅ back ដូច្នេះហើយវានឹងមាន color ផ្លាយៗទៅតាមអ្វីដែលយើងបានកំណត់ដូច្នេះឯងអូខេអញ្ចឹងដើម្បីអាចលេង style ទៅលើ back color នៃទូរស័ព្ទដៃរបស់យើងចឹងបានអូខេបងប្អូនអរគ្នាគ្រាន់តែ install tweak មួយចេញពី site នេះមកដែល tweak នោះមានឈ្មោះថា pastel អូខេ pastel នេះបងប្អូនអរគ្នា install ហើយចូលមកកាន់ setting ធ្វើការបើក enable និងបើកកំណត់មុខងារវាមកអូខេបើក enable វាហើយមុខងារទាំងអស់នេះបងប្អូនអរគ្នាបើកអស់មកហើយកន្លែងចំណុច color 3នេះបងប្អូនអរគ្នាអាចធ្វើការកំណត់នៅពណ៌ back color back របស់យើងទៅតាមពណ៌ដែលបងប្អូនអរគ្នាចង់បានឧទាហរណ៍ Mobile Style ដូរយកពណ៌ដូចនេះវិញចុះអូខេដូរយកពណ៌អញ្ចឹងមកអូខេបន្ទាប់មកបងប្អូនអរគ្នាត្រឡប់ទៅវិញទៅដើម្បីឲ្យ tweak នោះដំណើរការបងប្អូនអរគ្នាចូលទៅកាន់ tweak ណាមួយដើម្បីធ្វើការ rest spring វាអូខេឬក៏ rest spring តាមរយៈកម្មវិធីអំបញ្ញមិញពេលនោះបងប្អូនអរគ្នានឹងបាននៅ style ទៅលើ back color ទៅតាមអ្វីដែលបងប្អូនអរគ្នាបានកំណត់ដូចជាបងប្អូនអរគ្នាបានឃើញដូចនេះឯងអូខេវាប្លែកមែនតើអូខេនេះគឺជា tweak ទី2 tweak ទី3គឺជា tweak ដែលយើងលេង style ទៅលើលេខកូដនៃ lock screen ទូរស័ព្ទដៃរបស់យើងឲ្យវាមានជាលេខរ៉ូម៉ាំងដូច្នេះបងប្អូនអរគ្នាបានឃើញហើយវាដូរពីលេខអារ៉ាប់មកជាលេខរ៉ូម៉ាំងបាទហើយវានឹងនៅដំណើរការទៅតាម passcode ដែលបងប្អូនអរគ្នាបានកំណត់មកដែរអូខេអញ្ចឹងដើម្បីអាចធ្វើដូច្នេះបានបងប្អូនអរគ្នាគ្រាន់តែ install tweak មួយចេញអំពី site នេះមកដែល tweak នោះមានឈ្មោះថា Roman passcode អូខេនេះ Roman passcode បងប្អូនអរគ្នាធ្វើការ install tweak នឹងចូលមកកាន់ទូរស័ព្ទដៃរបស់យើងមក tweak នោះនឹងដំណើរការដោយ swipe ប្រវត្តិមកលើទូរស័ព្ទដៃរបស់យើងដោយមិនចាំបាច់ចូលទៅកាន់ setting ដើម្បីធ្វើការកំណត់វាទេអូខេនេះគឺជា tweak ទី3 tweak ទី4ដែល Mobile Style ចង់បង្ហាញគឺជា tweak ដែលយើងលេង style ទៅលើចលនារបស់ icon របស់យើងដែលមានលក្ខណៈស្រស់ស្អាតដូច្នេះពេលយើងធ្វើការអូសវាទៅកាន់ page មួយនៅលើទូរស័ព្ទដៃវាមានចលនាវិលដូច្នេះហើយយើងអាចកំណត់ចលនាវាប្លែកៗទៅតាមអ្វីដែលបងប្អូនអរគ្នាចង់កំណត់អូខេចង់បានមិនត្រឹមតែប៉ុណ្ណោះទេពេលបងប្អូនអរគ្នាចុចទៅកាន់កម្មវិធីណាមួយកម្មវិធីនោះនឹងមានចលនាមុននឹងចូលទៅកាន់កម្មវិធីជាក់ស្ដែងរបស់វាអូខេអញ្ចឹងដើម្បីអាចលេង style ឆ្នាំបានបងប្អូនអរគ្នាគ្រាន់តែ install tweak មួយចេញអំពី site នេះមកដែល tweak នោះមានឈ្មោះថា Any Lunch អូខេ Any Lunch បងប្អូនអរគ្នា install ហើយចូលមកកាន់ setting ដើម្បីធ្វើការបើក enable វាបងប្អូនអរគ្នាអាចធ្វើការកំណត់នៅ animation របស់វាដែលជ្រើសរើស animation ដែលបងប្អូនអរគ្នាស្រឡាញ់អូខេបងប្អូនអរគ្នាអាចធ្វើការបង្កើនឬក៏បន្ថយនៅរយៈពេលចលនារបស់វាបាទកន្លែងនេះក៏ដូចគ្នាដែរបងប្អូនអរគ្នាអាចជ្រើសរើសនៅ app ដើម្បីឲ្យវាបង្ហាញអាចជ្រើសរើស animation របស់ app បាទអញ្ចឹង Mobile Style មិនបង្ហាញទេគ្រាន់តែប្រាប់កន្លែងចូលបន្ទាប់មកខាងក្រោមនេះបងប្អូនអរគ្នាបើកវាអស់អញ្ចឹងមកដើម្បីឲ្យវាមានចលនាទៅតាមអ្វីដែលបងប្អូនអរគ្នាកំណត់អញ្ចឹងពេលបងប្អូនអរគ្នាកំណត់ហើយបងប្អូនអរគ្នាត្រឡប់ទៅវិញទៅបាទកម្មវិធីនៅលើ home screen របស់យើងនឹងមានចលនាទៅតាមអ្វីដែលបងប្អូនអរគ្នាបានកំណត់ដូចនេះឯងអូខេនេះគឺជា tweak ទី4 tweak ទី5ដែល Mobile Style ចង់បង្ហាញគឺជា tweak ដែលយើងអាចធ្វើការផ្លាស់ប្ដូរនៅកម្មវិធីរបស់
icon នៅលើ lock screen របស់យើងក៏ដូចជា home screen របស់យើងបាទឲ្យទៅជាកម្មវិធីផ្សេងនៅពេលដែលយើងចុចលើវាជាទូទៅនៅលើ lock screen ឬក៏ notification របស់យើងបាទពេលយើងចុចទៅលើកាមេរ៉ាទៅវាដំណើរការចូលទៅកាមេរ៉ាប៉ុន្តែយើងអាចធ្វើការផ្លាស់ប្ដូរ icon កាមេរ៉ាហ្នឹងឲ្យពេលដែលយើងចុចទៅកាន់កាមេរ៉ាទៅវាចេញទៅជាកម្មវិធីផ្សេងបានអូខេអញ្ចឹងដើម្បីអាចលេង style ដូចនេះបានបងប្អូនអរគ្នាគ្រាន់តែ install tweak មួយចេញអំពី side មកអូខេដែល tweak នោះមានឈ្មោះថា dash app អូខេបាទ tweak នោះមានឈ្មោះថា dash app បាទ dash app បងប្អូនអរគ្នា install ហើយចូលមកកាន់ setting ដើម្បីធ្វើការកំណត់វាទៅអូខេអញ្ចឹងបងប្អូនអរគ្នាកន្លែងនេះយើងបើក enable មកហើយកន្លែង select app នេះបងប្អូនអរគ្នាចូលទៅកាន់វាដើម្បីធ្វើការរើស app ណាមួយដើម្បីឲ្យវាដំណើរការអញ្ចឹងឧទាហរណ៍ Mobile Star ជ្រើសរើស App Store ចុះហើយចុចលើពាក្យ done មកអូខេអត់មានអីច្រើនទេបងប្អូនអរគ្នាបន្ទាប់មកបងប្អូនរៀន back ទៅវិញហើយបងប្អូនអរគ្នាធ្វើការ respring ទូរស័ព្ទដៃរបស់យើងទៅដើម្បីឲ្យវាបានដំណើរការអូខេពេលវាដំណើរការហើយបងប្អូនអរគ្នាចុចទៅលើប៊ូតុងហ្នឹងមកវានឹងចូលទៅដល់កម្មវិធីរបស់យើងដូចនេះឯងបាទមិញវាចូលទៅកាន់កម្មវិធីចាក់ចម្រៀងឥឡូវវាចូលទៅកាន់កម្មវិធីApp Store អូខេទៅកាន់កម្មវិធី App Store ដូចជាបងប្អូនអរគ្នាបានឃើញដូចនេះឯងអូខេនេះគឺជា tweak ទី5 tweak ទី6ដែល Mobile Star ចង់បង្ហាញគឺជា tweak ដែលយើងលេង style animation នៅពេលដែលបងប្អូនអរគ្នាធ្វើការសាកថ្មទូរស័ព្ទដៃបងប្អូនអរគ្នាឧទាហរណ៍ពេលយើងបិទទូរស័ព្ទហើយធ្វើការសាកថ្មទៅបើវានឹងបង្ហាញនៅសញ្ញាសាកថ្មដែលមានលក្ខណៈប្លែកពីanimation ដើមរបស់វាដូចនេះវាបង្ហាញនៅចលនាដូចនេះឯងដូចបងប្អូនអរគ្នាបានឃើញអញ្ចឹងបាទវាមានលក្ខណៈប្លែកហើយនឹងបង្ហាញនៅការសាកថ្មដែលយើងអាចសាកថ្មចូលដូចនេះបានហើយពេលយើងបិទវាហើយយើងសាកថ្មមកវានឹងបង្ហាញនៅការសាកថ្មដែលមានមើលទៅវាដូចជាការសាកថ្មរបស់ iPhone 12អញ្ចឹងអូខេអញ្ចឹងដើម្បីអាចលេង style ដូចនេះបានបងប្អូនអរគ្នាគ្រាន់តែ install tweak មួយចេញអំពី side មកដែល tweak នោះមានឈ្មោះថា Mixer Enabler អូខេអញ្ចឹងនេះបងប្អូនអរគ្នាគ្រាន់តែ install កម្មវិធី tweak មួយចេញពី side ដែលមានឈ្មោះថា Mixer Enabler នេះមកបាទហើយពេល install ហើយបងប្អូនអរគ្នា tweak នោះនឹងដំណើរការដោយស្វ័យប្រវត្តិលើទូរស័ព្ទដៃបងប្អូនអរគ្នាដោយមិនបានចូលទៅកាន់ setting ដើម្បីធ្វើការកំណត់នោះទេអូខេអរគុណសម្រាប់ការតាមដានទស្សនាថ្ងៃនេះមានតែប៉ុណ្្នឹងទេខុសឆ្គងណាក៏សូមអធិស្ឋានពីនេះ Mobile Star ក៏សូមជម្រាបលាជួបបងប្អូនអរគ្នានៅវីដេអូលើកក្រោយទៀត